សារព័ត៌មានរដ្ឋរុស្ស៊ី OIA បារីកានៅថ្ងៃអាទិត្យនេះថាប្រទេសមីយ៉ាន់ម៉ាទទួលបានហើយនៅយន្តហោះចម្បាំង SU-30 ចំនួន2គ្រឿងដំបូងដែលទិញពីរុស្ស៊ីនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃអាទិត្យទី10ខែកញ្ញាឆ្នាំ2023រដ្ឋមន្ត្រីពាណិជ្ជកម្មមីយ៉ាន់ម៉ាលោក Charlie Tan បានប្រាប់សារព័ត៌មាន OIA នៅក្រៅវេទិកាសេដ្ឋកិច្ចភាគខាងកើតដែលប្រារព្ធឡើងនៅទីក្រុង Vladivostok នៃប្រទេសរុស្ស៊ីយ៉ាងដូចនេះថាយន្តហោះចម្បាំង2គ្រឿងគឺត្រូវបានប្រគល់ដល់ដៃមីយ៉ាន់ម៉ារួចរាល់ហើយមីយ៉ាន់ម៉ានិងរុស្ស៊ីបានចុះកិច្ចព្រមព្រៀងមួយកាលពីខែកញ្ញាឆ្នាំ2022សម្រាប់ការទិញនិងប្រគល់យន្តហោះចម្បាំងរុស្ស៊ី Series SU-30 SME សរុបចំនួន6គ្រឿងដល់ឡែកលោក Tan ក៏បានប្រាប់ទីភ្នាក់ងារព័ត៌មានស៊ីថាសដែលថាកិច្ចព្រមព្រៀងធ្វើភីគីជាច្រើននឹងត្រូវចុះហត្ថលេខានៅវេទិកាសេដ្ឋកិច្ចភាគខាងកើតក្នុងនោះរួមមានទាំងការអភិវឌ្ឍវិស័យទេសចររវាងប្រទេសទាំងពីរកន្លងមកសហរដ្ឋអាមេរិកបានព្រមានថាការគ្រប់គ្រងរបស់រុស្ស៊ីចំពោះរបបសឹកមីយ៉ាន់ម៉ាគឺជារឿងពុំអាចទទួលយកបាននិងបង្កអស្ថិរភាពដោយការផ្គត់ផ្គង់អាវុធរបស់រុស្ស៊ីបានជួយដុតបញ្ឆេះបញ្ហាចំនួនដែលបានឈានដល់កម្រិតយ៉ាងអន្តរាយមួយសម្រាប់ប្រទេសអាស៊ានមួយនេះក៏បញ្ជាក់ថារដ្ឋមន្ត្រីការពារជាតិនិងប្រមុខការទូតរបស់ស៊ីធ្លាប់បានមកបំពេញទស្សនកិច្ចនៅប្រទេសមីយ៉ាន់ម៉ាខណៈមេដឹកនាំរដ្ឋាភិបាលយោធាមីយ៉ាន់ម៉ាលោកមីនអងឡាំងធ្លាប់ធ្វើទស្សនកិច្ចទៅកាន់ប្រទេសរុស្ស៊ីប៉ុន្មានលើកគិតចាប់តាំងពីឆ្នាំ2021មកកម្មវិធីនេះឧបត្ថម្ភដោយ Villa Orchidee